បាទសូមគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនយើងសាជាថ្មីម្ដងទៀតថ្ងៃនេះគឺជាថ្ងៃទី21ខែកញ្ញាឆ្នាំ2021បាទសង្ឃឹមថាលោកគ្រូអ្នកគ្រូពុកម៉ែបងប្អូនសិស្សានុសិស្សយើងទូទាំងប្រទេសកម្ពុជាក៏ដូចជានៅខាងក្រៅប្រទេសកំពុងតែសុខសប្បាយទាំងអស់គ្នាណាបាទថ្ងៃនេះគឺយើងចូលមកដល់ចំណុចទី 7.2 យើងនិយាយអំពីកន្ទក់បាទបងប្អូនច្បាស់ជាស្គាល់ណាកន្ទក់ណាកន្ទក់បានមកពីណាអីមកពីណាគឺយើងប្រហែលជាដឹងណាបាទពីព្រោះអ្នកនៅខ្មែរគាត់ស្គាល់ស្រូវស្គាល់អីច្រើនអញ្ចឹងគាត់ស្គាល់កន្ទក់បាទភាសាអង់គ្លេសគេហៅថា right friend បាទអញ្ចឹង right friend ហ្នឹងមានអីខ្លះបាទកន្ទក់វាជាអនផលយ៉ាងសំខាន់ដែលទទួលបានក្រោយពីការកិនស្រូវរួចណាកន្ទក់វាគឺជាអនផលយ៉ាងសំខាន់បន្ទាប់ពីបងប្អូនយកស្រូវទៅកិននៅរោងម៉ាស៊ីនហើយវាខ្លាយទៅជាអង្ករចេញមកមានកន្ទក់អីណាហើយវាក៏ជាអាហារមួយដែលងាយស្រុកទិញក្នុងតំបន់ផងដែរជាពិសេសគឺនៅតាមរោងម៉ាស៊ីនតូចធំគឺមានឯកតួណាងាយស្រួលក្នុងការរកទិញនៅក្នុងតំបន់រស់នៅរបស់យើងនិងមានតម្លៃថោកទៀតផងបាទគេថោកអត់បានតែឥឡូវថ្លៃដូចសារនេះចិត្តសត្វនឹងច្រើនបាទអញ្ចឹងវាឡើងចុះទៅតាមបងប្អូនយើងអ្នកចិញ្ចឹមសត្វចិញ្ចឹមអីច្រើនច្រើនណាស់ដូចជាក្នុងការត្រីមន្ទីអីចឹងកន្ទក់ពេលខ្លះខ្វះគឺថ្លៃដែរបាទវាជាប្រភពអាហារដែលផ្ដល់ថាមពលបាទកន្ទក់ផ្ដល់ថាមពលណាបងប្អូនត្រូវតែចាំថាកន្ទក់វាជាប្រភេទអាហារដែលផ្ដល់ថាមពលនឹងត្រូវបានគេប្រើប្រាស់ច្រើននៅក្នុងរបបអាហាររបស់សត្វជ្រូកបាទជ្រូកបងប្អូនយើងសង្កេតឃើញថាពេលដែលយើងទៅទ្រុងជ្រូកយើងតែងតែឃើញមានជ្រូកជុះមកគឺសម្បូរទៅដោយកន្ទក់អញ្ចឹងភាគច្រើនគឺនៅលើជ្រូកគោដូចជាអត់សូវមានទេបាទប៉ុន្តែក៏មានការលាយចូលគ្នាជាមួយនឹងដែរវាជាប្រភពនៃជាតិសរសៃនិងម្សៅបាទវាមានប្រភពជាតិសរសៃហើយនិងម្សៅដូចនេះបើប្រើច្រើនអាចបណ្ដាលឲ្យសត្វហើមឬឆ្អឹងពោះហើយបរិមាណប្រើ16ទៅ 20% មិនឲ្យលើសពី 50% ចំពោះជ្រូកធំណាតែចំពោះគោក៏មិនឲ្យលើសពី 60% ដូចខ្ញុំបានបរៀនមកខាងលើហើយដែរកន្ទក់ផ្ទុកនៅសំណើម 10.5% ប្រូតេអ៊ីន10ទៅ 11% ខ្លាញ់ 9.5% ជាតិសរសៃ 7.3% ជាតិម្សៅ 20% និងសារធាតុរ៉ែ 12% ជាធម្មតាកន្ទក់ត្រូវបានគេរក្សាទុកមិនឲ្យលើសពី1ខែទេកាលណាតែយើងរក្សាទុកឲ្យវាលើសពី1ខែការរក្សាទុកយើងអត់បានត្រឹមត្រូវវាអាចធ្វើឲ្យបាត់បង់គុណភាពធ្វើឲ្យបាត់បង់ក្លិនណាមានក្លិនផ្អួរនឹងមានខ្មោតស៊ីទៀតផងខ្ញុំតែងតែសង្កេតមើលបងប្អូនយើងមួយចំនួនបាទមួយចំនួនដែលគាត់ទិញកន្ទក់ឬក៏គាត់លក់កន្ទក់នៅតាមទីផ្សារគាត់បើកចំហចោលបើកចំហចោលទៅដើម្បីដាក់តាំងឲ្យបងប្អូនយើងមើលថាអូអានេះកន្ទក់យើងទៅទិញមកយកមកឲ្យជ្រូកយកមកឲ្យមាន់ឲ្យគោឲ្យក្បីស៊ីតែបងប្អូនចូលចងចាំថាកាលណាតែយើងចំហមាត់ចេញក្រៅអាកាសធាតុខ្យល់នៅខាងក្រៅវានឹងបកផ្ទៃផាត់ក្លិនរសជាតិណាអស់ហើយអញ្ចឹងវានៅសល់តែកន្ទក់ទេអញ្ចឹងពេលដែលយើងយកទៅលាយជាមួយចំណីវាហាក់បីដូចជាបាត់បង់សារធាតុដូចជាសំណើមប្រូតេអ៊ីនខ្លាញ់ជាតិសរសៃម្សៅនឹងមួយចំនួនដែរអញ្ចឹងបងប្អូនការទិញវត្ថុធាតុដើមយើងគួរតែមើលឲ្យបានច្បាស់លាស់ហើយបងប្អូនយើងមួយចំនួនទៀតទិញគាត់អត់ដឹងទេឲ្យតែកន្ទក់ទោះបីមានខ្មោតណាមានសត្វល្អិតមានអីនៅក្នុងនឹងក៏ដោះឲ្យតែមានឈ្មោះជាកន្ទក់គឺគាត់តែងតែទិញយកមកលាយជាមួយសត្វវាអត់ល្អទេអានឹងគឺជាកន្ទក់ដែលគេទុករហូតដល់ខូចរហូតដល់មានខ្មោតស៊ីហ្នឹងបាទនេះត្រឹមកន្ទក់ចង់អង្គស្រូវចាស់ពេលដែលយើងទៅទិញអង្គពីរោងម៉ាស៊ីនមកក៏វាមានខ្មោតស៊ីដែរអញ្ចឹងមានថាស្រូវអង្គកន្ទក់ហ្នឹងទុកលើសពី1ខែហើយទើបបណ្ដាលឲ្យមានសត្វល្អិតមានខ្មោតនឹងចូលទៅលុកលុយបើនៅក្រុមហ៊ុនគឺគេមិនទុកឲ្យខូចទាំងទេកាលណាតែយើងឆែកឃើញសត្វល្អិតត្រួតពិនិត្យទៅឃើញមានខ្មោតចាប់ពីប្រមាណទៅប្រមាណអញ្ចឹងគេត្រូវរីចិកចោលគឺគេអត់យកធ្វើជាចំណីសត្វទេអញ្ចឹងសំខាន់នេះផងដែរតើតើនឹង right brand កន្ទក់នឹងតែម្ដងបាទអញ្ចឹងបើសិនជាបងប្អូនមើលសំណួរមើលវីដេអូនេះហើយបងប្អូនមានចម្ងល់អាចសាកសួរមកខ្ញុំបានណាបាទអញ្ចឹងសង្ឃឹមថាខ្ញុំនឹងអាចឆ្លើយជូនបងប្អូនបានបើសិនជាឆ្លើយមិនបានខ្ញុំនឹងប្រឹងប្រែងសិក្សាស្វែងជ្រាវស្វែងរកបន្ថែមទៀតជូនបងប្អូនតាមពេលក្រោយបាទអញ្ចឹងបងប្អូនមើលហើយកុំភ្លេចសួរណា
មេរៀនយើងរៀនកាន់តែជ្រៅបន្តិចម្ដងបន្តិចម្ដងតែអរគុណសម្រាប់ការតាមដានទស្សនាអរគុណការបើកមើលទាំងអស់គ្នាណាវាជាចំណេះដឹងមួយសម្រាប់បងប្អូនយើងទៅថ្ងៃអនាគតបាទបាយបាយ